ការប្រឡងបាក់ដប់នៅសល់តែរយៈពេល3ខែទៀតតែប៉ុណ្ណោះតែបងប្អូនបានត្រៀមខ្លួនអ្វីខ្លះហើយសម្រាប់ការប្រឡងបាក់ទី1នេះតោះមកដល់ពេលគន្លឹះក្នុងការត្រៀមខ្លួនដើម្បីទទួលបាននិទេល្អទាំងអស់គ្នាទោះបីជាបងប្អូនបានត្រៀមខ្លួនការពីដើមឆ្នាំក៏ប៉ុណ្ណាប៉ុន្តែបងប្អូនក៏អាចទទួលបាននិទេអេក្នុងរយៈពេល3ខែនេះផងដែរនេះគឺជាគន្លឹះទាំង5ក្នុងការទទួលបាននិទេអេតាមតែរយៈពេល3ខែគន្លឹះទី1នោះគឺការប្រមូលយកឯកសារឆ្នាំចាស់ដែលធ្លាប់ប្រឡងចេញបាក់ដប់យកមកធ្វើលំហាត់សារឡើងវិញមិនថាទាំងសំណួរឬក៏ចម្លើយទេគឺបងប្អូនត្រូវប្រមូលនៅឯកសារឆ្នាំចាស់ដូចជាលំហាត់ដែលធ្លាប់ប្រឡងចេញបាក់ដប់កាលពីឆ្នាំចាស់និងសំណួរទាំងសំណួរដែលធ្លាប់ចេញឆ្នាំចាស់មកធ្វើសារឡើងវិញអស់តែតែយើងមិនដឹងហើយថាការប្រឡងបាក់ដប់គឺទទួលតែចេញថ្ងៃពីមីនាឆ្នាំចាស់ទេគឺគាត់តែងតែយកមីនាឆ្នាំចាស់មកដាក់នៅឆ្នាំថ្មីទី2គឺបងប្អូនត្រូវតែយកសំណួរឬក៏លំហាត់ដែលមាននៅខាងតាមមាននៅក្នុងសភៅពោមកអនុវត្តឲ្យបានជាទៀងទាត់ឬក៏អនុវត្តឲ្យបានគ្រប់ជ្រុងជ្រោយតែតែយើងមិនខ្លាចថាពេលដែរយើងរៀនចប់មេរៀននីមួយៗគឺតែងតែមានសំណួរក៏ដូចជាលំហាត់នៅខាងក្នុងសភៅពោអញ្ចឹងយើងត្រូវយកលំហាត់ឬក៏សំណួរហ្នឹងទៅអនុវត្តឲ្យបានទៀងទាត់ឲ្យបានអស់តែតែយើងដឹងហើយថាក្រសួងគាត់ពិចារណាអាចនឹងចេញមិនថាអាចនឹងទេប្រហែលជា 90% ដែលគាត់ចេញតាមសភៅពោដូច្នេះវាក៏ជាគន្លឹះមួយដែលជួយបងបាយលោកគឺបងប្អូនតែធ្វើការសិក្សាស្រាវជ្រាវនៅលំហាត់ឬក៏ចំនួនតាមបណ្ដាញសង្គមដូចជា Facebook YouTube ឬក៏បណ្ដាញផ្សេងៗដែរបងប្អូនស្បស្រាវជ្រាវដោយសារតែយើងដឹងថាឲ្យតែពាក្យពេលប្រឡងបាក់ដប់គឺលោកគ្រូលោកគ្រូគាត់តែងតែផុសវិញ្ញាសាតាម Facebook ជាដើមអញ្ចឹងបងប្អូនតែធ្វើការសែលនៅវិញ្ញាសានោះទុកដើម្បីធ្វើនៅពេលជំនឿឬមួយក៏ពេលជប់ពេលថ្ងៃអីដែរចំណុចទី4ដែលបងប្អូនត្រូវតែដឹងនោះគឺចំពោះមេរៀនឬក៏លំហាត់ដូចជាសំណួរណាដែលបងប្អូនមានចម្ងល់ឬក៏មិនទៅយល់លក្ខណៈថាស្ទាក់ស្ទើរមេរៀនណាបងប្អូនត្រូវតែសួរលោកគ្រូអ្នកគ្រូដែរជំនាញអូឡូជាបងប្អូនអត់ទាន់យល់នៅលំហាត់លីមីតទេអញ្ចឹងបងប្អូនត្រូវតែទៅសួរលោកគ្រូអ្នកគ្រូដែលបងប្អូនរៀនជាមួយនោះគឺគាត់ថាលំហាត់នេះគឺតែធ្វើមិនចាំចឹងយើងសួរគាត់ទៅដើម្បីឲ្យច្បាស់ទៅលើលំហាត់មួយណាដើម្បីយើងគ្រូពេលដែលយើងបានបាត់ដល់ណាយើងអត់ទាក់នៅលំហាត់នោះគឺក៏មិនមានការសោកស្ដាយទេសាថាដឹងណាបងប្អូនដឹងហើយដោយសារតែដឹងហើយថាសោះមួយចំនួនគាត់ទៀនហើយបើមិនជាគាត់អត់ចូលអីគាត់អត់ទៀនសួរលោកគ្រូអ្នកគ្រូវិញអញ្ចឹងកន្លែងចំណុចនេះក៏សំខាន់ដែរដែលទៀនទីឲ្យបងប្អូនត្រូវតែសួរលោកគ្រូអ្នកគ្រូនៅមេរៀនណាដែលមិនគាត់ចូលច្បាស់ដើម្បីកុំឲ្យមានការសោកស្ដាយនៅពេលដែលប្រឡងបាក់ដប់ចាញ់មកចំកន្លែងដែលយើងអត់ចេះហើយយើងអត់បានសួរគ្រូខ្ញុំសង្ឃាវីដេអូមួយនេះនឹងធ្វើឲ្យបងប្អូនដែលគាត់មិនទាន់ព្យាយាមរៀនសូត្រគាត់នឹងខិតខំប្រឹងប្រែងរៀនសូត្រឡើងវិញអមមានថាបងប្អូនដែរក៏តាមរៀនគាត់នឹងជាខ្លួនរៀនឡើងវិញដោយសារតនៅសល់តែរយៈពេល3ខែទៀតទេយើងធ្វើការប្រឡងបាក់ហើយបងប្អូនត្រូវចងចាំថាលទ្ធផលមិនដែលក្បត់នៅការព្យាយាមរបស់យើងទេបើមិនយើងខិតខំប្រឹងប្រែងព្យាយាមរៀនសូត្រនោះលទ្ធផលក៏តាមនឹងដែរបើមិនជាអូនចង់បងប្អូនចង់បានទេអេប្រកបណាស់បងប្អូនប្រកបទីធ្វើសកម្មភាពដល់3ឈ្មោះទៅរកទីទេអេអញ្ចឹងនៅពេលដែលអូនខិតខំប្រឹងប្រែងព្យាយាមរៀនសូត្រលទ្ធផលក៏តាមនឹងដែរបើមិនជាអូនបងប្អូនអត់ខិតខំប្រឹងប្រែងរៀនសូត្រទេលទ្ធផលក៏លទ្ធផលវាត្រូវជាមួយនឹងសកម្មភាពរបស់យើងបាយបាយ